បាទអរគុណពេលនេះលោកលោកវណ្ណេនបាទលោកនឹងមានបទចម្រៀងមនោសញ្ចេតនាមួយបទបាទដែលផ្សារភ្ជាប់ទៅនឹងអនុស្សាវរីយ៍មិនអាចបំភ្លេចបានដែលបទនេះគឺហាក់បីដូចជាបានបង្ហាញអំពីដំណើរបាទដើមតោងដែលតាក់ទិននឹងមនោសញ្ចេតនាដ៏ជ្រាលជ្រៅនៅលើដងផ្លូវជាតិលេខ4បាទផ្លូវកម្ពុជាយើងគឺស្អាតរលោងគឺថាយើងធ្វើដំណើរទៅកាន់ខេត្តព្រះសីហនុចំណាយពេលវេលាខ្លីបាទចំណេញថាវិការរំភើបចិត្តទៀតបាទសូមក្រុមជេងរីករាយជាមួយនឹងបទចម្រៀងចំបៃប្រៃនប់បាទសូមជេងលោកណយវណ្ណេសង្កាត់សំរងមណ្ឌលចុងអូសង្កាត់ជើងគោដងអូស្នេហាតាណៃព្រៃនប់លោកអូចំណាវាលមាសទឹកថ្លាចំការដងព្រៃចំបៃព្រៃនប់ឆួយឈប់ខ្លែផ្លិនអកំពងចិនសុវណ្ណវៃក្មេងភ្នំថ្មបីដុំនំមុំទៅលេងវាលមាសបង្វែងតែសសាស្រីកាទៅកោះខ្យងបងបានដប់មុំដៃដនព្រៀងធំមុំដប់ស្បៃសារាយអល់ដានហាត់ត្រេនីសៃមេឃ្លៀងបាក់ថ្ងៃចងដៃស្រោចសពជាលៃវាលរិញពើពេញក្រមុំបងរៀនជួបមុំនៅថ្នាក់ទី10ចំបៃភ័យនប់ជួយលុបទឹកអប់ប្រឡងគ្រូជាប់ចូលស្ដីអូនហើយកាទៅកោះខ្យងបងបានបុកមុំហើយដល់ទីធំមុំដល់ដប់ស្បៃសារាយអង្ការហេតុព្រៃសៃនៃព្រៀងបើថ្ងៃចងដៃស្រោចសពវត្តជាលៃវាលរិញពើពេញក្រមុំបងរៀនជួបមុំនៅថ្នាក់ទី10ចំបៃព្រៃនប់ជួយលុបទឹកអប់ប្រឡងគ្រូជាប់ចូលស្ដីអូនហើយបាទសូមគោរពអរគុណបាទគូបញ្ជាក់ថាលោកណយវណ្ណេតគឺជាតារាចម្រៀងមួយរូបដែលមានទឹកដមសម្លេងពីរោះក៏អាចគាត់អួនហើយមានគុណធម៌បាទមេសិកាជាតិដ៏ខ្ពស់ហើយជាពិសេសបទចម្រៀងរបស់លោកបានបង្ហាញអំពីទស្សនវិជ្ជាជីវិតជំនាញជាច្រើនបាទមានបទចម្រៀងមួយបទដែលលោកនាងកញ្ញាមិនអាចបំភ្លេចបានគឺបទសម្រស់បុប្ផាកំពង់ធំមួយបាទដែលបទនេះនៅតែថាអន្តរនៅក្នុងអារម្មណ៍កូនខ្មែរវាស្ដាប់ហើយនឹកគិតដល់ខេត្តកំពង់ធំបាទបទចម្រៀងខ្លះស្ដាប់ហើយនឹកគិតដល់ខេត្តបាត់ដំបងបាទខេត្តក្រុងជាច្រើនបាទដែលយើងមានមោទនភាពដែលកើតមកជាកូនខ្មែរចាស់តាក់ទិនទៅនឹងបទបុប្ផាសម្រាប់បុប្ផាកំពង់ធំចាស់នាងខ្ញុំធ្លាប់ទៅកន្លែងភោជនីយដ្ឋានកម្ពុជាណាចាស់លក្ខណៈមីនីបា
ឃើញជនជាតិហ្វីលីពីនចាស់គាត់បកស្រាយចម្រៀងខ្មែរចាស់គឺបទបុផាសម្រាប់អភិបាលកំពង់ធំចាស់នេះខ្ញុំចម្លែកអារម្មណ៍មែនតើសម្បីតាជនជាតិបរទេសចាស់ក៏គាត់ស្រឡាញ់នៅបទខ្មែរចាស់គាត់បកស្រាយបានស្ទើរតែថាដូចទៅហើយស្ទើរតែដូចនោះចាស់តែម្ដងចាស់បាទប្រកបណាស់បាទនិយាយទៅគឺថាខ្ញុំធ្លាប់ទៅអូស្ត្រាលីគឺមានជនជាតិឥណ្ឌាចាជនជាតិឥណ្ឌាហ្នឹងគាត់ចេះខ្មែររស់ថ្មងហើយគាត់ច្រៀងតបខ្ញុំហ្នឹងគាត់ច្រៀងតបលោកតែម្ដងច្រៀងតបខ្ញុំហើយគាត់បានភរិយាគាត់ខ្មែរអូបាទគាត់បានប្រហែលជាយូរជិត20ឆ្នាំលោកបានជួបគាត់ដល់ផ្ទាល់ហើយបាទជួបផ្ទាល់តែម្ដងហើយគាត់បានអញ្ជើញខ្ញុំទៅញ៉ាំបាយផ្ទះអូហើយគាត់ថាទោះបីគាត់និយាយថាបើគាត់សុំទោសបើមានការខ្វះខាតអីហើយតិចតួចសុំអនុគ្រោះផងក៏ដាក់ការ៉ាអូខេច្រៀងអីចឹងទៅផងដែរអូមិនធម្មតាទេចាពិសេសណាស់បាទជាមួយគាត់ជនជាតិឥណ្ឌាទេចាជាមួយនឹងការបកស្រាយវិញចង់សួរថាពីភាសាឥណ្ឌាគាត់និយាយភាសាខុសពីខ្មែរយើងអញ្ចឹងជាមួយនឹងការបកស្រាយប្រហែលជាមានអារម្មណ៍ថាវាមានដែរគាត់ថាវាកន្លែងខ្លះវាអត់សូវច្បាស់ទេចាប៉ុន្តែគឺថា90ឬក៏ 85% 85% ប៉ុណ្ណឹងយើងអាចទទួលយកបានលោកគ្រូណាយើងមកតែពួកគាត់ថាគាត់ជាជនជាតិជាសាសន៍ដទៃទៀតតែគាត់បានជ្រៀងបាទទោះបីតែយើងខ្មែរជ្រៀងភាសាអង់គ្លេសឬក៏វិជ្ជាជ្រៀងភាសាបារាំងក៏មានកលែងខ្លះឬអត់ច្បាស់ដូចគ្នាបាទគ្រប់អរគុណលោកគ្រូបាទនៅវគ្គក្រោយយើងនឹងបានជួបជាមួយនឹងវគ្គនៃការបង្ហាញម៉ូដសូលីពាក់បង្ហាញពីអត្តសញ្ញាណជាតិអនុញ្ញាតសម្រាប់វិភាសិនបាទ